ស្ទើរមិនស្អាតគាត់ហើយស្ទើរបងស្ទើរបងអាស្ទើរហ្នឹងចាក់សំបងដល់បងខូចបាទអាហ្នឹងមកយូរណាស់មិនថតទេអីអាយនេះខ្ញុំមកទីកន្លែងខ្លាំងទៅខ្ញុំមកទីកន្លែងទៅផ្ទះបងបានមានណាកុំទៅសំរៀងកាប់លក់ខ្ញុំទៅដល់ចឹងបញ្ហាបាត់កែបញ្ហាលក់ទៅជិះស្អាតនៃពោខំបាក់ធំមកWe'll be right back.
អូយចាំណាស់តើនេះខ្នាទាំងបាត់ធ្វើទឹកត្រីបងហើយចាំឆ្អែតអូខ្លួនបងបានធ្វើហុកទឹកខ្លួនហុកទឹកហើយដាក់ទឹកហើយតែដាក់ទីតែដាក់ដែរអត់ចង់ដាក់ទីឈួរទៀតអាអត់សូវមកអឺខៃដងហូតាចាយហត់ទីអាយចាំមកអែមចាំមកលេងឆក់អូយហើយលោកអែមមកចាំចាំអញចាំមកហើយគាត់អញចាំទៅហើយនៅមុខអញបាច់